ញ្ញាជួនចែកុំភ្លេចបងណាឡើងរំទៅអស់គ្នាអូម៉ែអើយម៉ែម៉ែកុំស្ដីជេរអាណិតឲ្យសុំមីប្រអាយរូបខ្ញុំអាណិតប្រពន្ធខ្ញុំទើបត្រូវបង្ខំឲ្យយកប្រពន្ធ6ប្រពន្ធទី1សំដីក៏ស្រួយហើយរត់ខាញ់រាញ់អើយអូនចំជាល្អរៀងចង្វាផ្ដងវែងពូកែដាលេងបងទុកឲ្យទៀកមួយប្រពន្ធទី2អូនឈ្មោះណារីទុកឲ្យចាំផ្ទះអើយឈ្មោះក្រៅហៅផលមិនដាលេងប្តីប្តាទុកអូយចាំផ្ទះធ្វើមុខឆ្ងាញ់ជាងគេប្រពន្ធទី3ឮឈ្មោះហៃភ័យអូនឈ្មោះកូនណាងអើយតាតាលេងជ្រុលមកក្បាលនឹងវៃឆាមិនអើយទូណាបាត់ទៅឲ្យក៏ខ្យល់ប្រពន្ធទី4ចូលចិត្តធ្វើខ្លួនហើយល្អអស់ចាងអើយឈ្មោះក្រៅហាប់ស៊ីតឈ្មោះក្រៅហាផលាជួចិត្តអាស្រាបងទុកឲ្យក៏ជលប្រពន្ធទី5បងប្អូនជួយចាំគឺឈ្មោះនាងបងអើយស្គាល់បងស្គាល់ប្អូនស្គាល់ខុសស្គាល់ត្រូវមុខមិនដែលក្រញោទុកឲ្យទទួលភ្ញៀវនៅសារមួយទៀតខ្ញុំសូមប្រាប់ទៀតឲ្យដឹងទាំងអស់គ្នាគឺឈ្មោះនាងខុនស្រស់ឯកមាសរស់អូនច្រៀងពីរោះទុកឲ្យច្រៀងបំពេប្តីហើយចាប់បាច់ឆានម្លឹងម្លឹងអូនណាយកុំខឹងចែកវេនគ្នាទៅអូយតើធ្វើអីបងខឹងបាយត្រូងស្លាប់អីលើចែកគ្នារត់ទៅខ្ស៊ីដល់ស្រួលទាំងអស់គ្នាបាក់រូបអញ្ជើញដៃអកស្រីបាទណាបាទអាក្តឹបហាវឲ្យជួយលេងចំនួនតិចក៏ថាគាត់សុំទៅជុលកែវិញបងប្អូនយើងតិចបាទណាបាក់រូបអញ្ជើញដៃអកបាទទៅដល់ផ្ទះចំអុយមួយហេអូខេអូម៉ែអើយម៉ែម៉ែកុំស្ដីជេរអាណិតឲ្យសុំមីអាយរស់ខ្ញុំអាណិតប្រពន្ធខ្ញុំទើបត្រូវបង្ខំឲ្យយកប្រពន្ធ6ប្រពន្ធទី1សំដីក៏ស្រួយហើយរខាញ់រាញ់អូយហ៊ុនចំជាល្អរៀងចង្វាខ្នងវែងពូកែដាលេងបងទុកឲ្យទៀកមួយប្រពន្ធទីអូនឈ្មោះណារីទុកឲ្យចាំផ្ទះគេឈ្មោះក្រៅហៅផលមិនដាលេងប្តីប្តាទុកអូយចាំផ្ទះធ្វើមុខឆ្កាញ់ជាងគេប្រពន្ធទី3ឮឈ្មោះភ័យអូនឈ្មោះមុនណាងអើយ
ដើរលេងជ្រុលមកក្បាលនឹងបាយឆាមុនអូយតូនណាបងទុកអោយក៏ខ្យល់ប្រពន្ធទី4ចូលចិត្តធ្វើខ្លួនហើយល្អអស់ចាងឈ្មោះក្រៅហៅខ្ទិតឈ្មោះក្រៅហៅផាឡាចូលចិត្តមាសស្រាបងទុកអោយក៏ជុលប្រពន្ធទី5បងប្អូនជួយចាំគឺឈ្មោះនាងបងអើយស្គាល់បងស្គាល់ប្អូនស្គាល់ខុសស្គាល់ត្រូវមុខមិនដេលក្រញោទុកឲ្យទទួលភ្ញៀវនៅសាមួយទៀតខ្ញុំសូមប្រាប់ញាតិណាឲ្យដឹងទាំងអស់គ្នាគឺឈ្មោះនាងខុនស្រាឯកមាសរោះហ៊ុនជ្រៀងពីរោះទុកឲ្យជ្រៀងបំពេប្តីហើយចាប់បាច់ឆានម្លឹងម្លឹងអូនអើយកំខឹងចែកវេនគ្នាទៅអូយតើធ្វើអីបងខឹងបាយត្រូវស្លាប់ឯលើចែកគ្នារត់ទៅខ្ស៊ីដៃស្រួលទាំងអស់គ្នាអរគុណជ័យដៃអកបាទបាទជូនអបានទៀតបងណាគេដាក់មកខ្សែបងទៅបាទអរគុណបងបងយើងដែលបានចូលរួមបើកឆាកមុនគេបងណាហេសាអាឡៃប៉ប៉ុនបាត់ដៃ 35,000 ពលីទីនរកលុយមិនតោះ 35,000 អីនេះប៉ប៉ុនបាត់ដៃ35,000 អីនេះប៉ប៉ុនបាត់ដៃបោះឯងអីនេះប៉ប៉ុននេះជើងចំពើចំពើតែវាគ្មានតម្លៃចំណាយបោះគេប៉ប៉ុនបាត់ដៃគេមានតម្លៃអីនេះ 35,000 គេមានតម្លៃអីនេះ 35,000 អីយ៉ាអីយ៉ាអីយយថ្លៃណាប៉ូលីសកម្មារកលុយមិនទាន់មិនហ៊ាននៅយូរខ្លាចប្រពន្ធម៉ូតូបើប្រពន្ធតាន់ចុះ35,000បើប្រពន្ធតាន់ចុះ35,000ថ្លៃម្លេះមីនាងអើយអាអាហេហុយហុយសាយក៏បានបាត់ដៃ 35,000 ពូលីទីនរកលុយមិនធោះ 35,000 អីនេះប៉ប៉ុនបាត់ដៃ 35,000 អីនេះប៉ប៉ុនបាត់ដៃបោះឯងអីនេះប៉ប៉ុនមានជើងចំពើចំពើតែវាគ្មានតម្លៃចំណាយមកគេប៉ប៉ុនបាត់ដៃគេមានតម្លៃអីនេះ 35,000គេមានតម្លៃអីនេះ 35,000 អាយ៉ាអាយ៉ាអីយយថ្លៃណាប៉ូលីសខ្មាស់រកលុយមិនទាន់មិនហ៊ាននៅយូរខ្លាចប្រពន្ធម៉ូតូបើប្រពន្ធទាន់ចុះ 35,000 បើប្រពន្ធទាន់ចុះ 35,000
បើជួនអបាត់ទីបណ្ណាចាប់ដោចង្វាក់ជួនជាចង្វាក់ឆើតឆើតឲ្យបណ្ណាបើដើម្បីរំលេងញ៉ាំងកម្មវិធីបើជួនជាចង្វាក់រំវងដើម្បីបើកញ៉ាំងកម្មវិធីអសលេងបកគូរងុំស្រីយើយស្រីមុំបាខ្ញុំខាំងបកគូភ្លៀងមកភ្លៀងមកទឹកព្រេងបងហូបកគូរងុំអានាងចូលបាងហើយតាពូកតនើយផ្លាស់ត្រនំប្រទះទួយស្រីនៅក៏ទុំបងអង្គុយយំនាងព្រះធ្វើរងកូនកូនយំបាមីវើយលាប់លាប់កូនទូចយំតាមកាយមិនប្រចាំកូនទូចយំតាមមានអកម្មអ្វីទៅអត់ដូចនាងសួលបោតណានេះឯងនឹងត្រឡប់មកប្រទះសពេក្រលែងមែនគូមិនចង់ត្រឡប់មករត់រកកន្លែងថ្មីបើនាងបងហក់មារាប្រគុណឆាយទូរស័ព្ទបញ្ជូនមកឯប្របងទាំងផងអូនស្រីមើលស្រីនៃយ៉ាងណាប្រគឺផាត់យាឈៀងមកឯតួប៉ះបារាំងចាស់សេដ្ឋីចូលគូក្របៃមានប្រទេសថ្មីធូរសលេងបកគូរងុំចាលើយជួយផ្លុំអូយនាងឡាប់មកសូមផ្ដាំបកគោហៅនាងមកចង់ឃើញស្រីមុំអាគ្រូថាបងសាប់ថ្ងៃអត់ទឹកអត់បាយឡើងខ្លួនស្គមចិត្តបងគូក្ដៅរងមកបងអង្គុយយំតាមភ្លៀងបកគោយេហេផាននាងផាបើនាងបងហក់មារាប្រគុណឆាយទូរស័ព្ទចុចម៉ាយប្រផងដល់ផងអូនស្រីមើងស្រីនៃយ៉ាងណាប្រគឺផាត់យាឈៀងម៉ៃតួប៉ះបារាំងចាស់សេដ្ឋីចូលគូក្របៃមានប្រទេសថ្មីធូរសលេងបកគូរងុំចាលើយជួយផ្លុំអើយនាងឡាប់មកសូមផ្ដាំបកគូជួយហៅនាងមកចង់ឃើញស្រីមុំអាគ្រូនៅបងសាប់ថ្ងៃអត់ទឹកអត់បាយឡើងខ្លួនស្គមចិត្តបងក៏ក្ដៅរងុំបងអង្គុយយំតាមភ្លៀងបកគូយេបកកបណ្ណបបដ